ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនៅទីក្រុងលូវែលរដ្ឋម៉ាសាស៊ូសិតនៅឆ្នាំនេះដែលបានប្រារព្ធធ្វើការពិធីទី23ខែមេសាអ្នកចូលរួមអបអរពិធីបុណ្យដែលចាក់វ៉ាក់សាំងកូវីដ19ទទួលបានការអំណោយជាការលើកទឹកចិត្តដើម្បីបង្ការការរាតត្បាតនៃជំងឺនេះមានពលរដ្ឋខ្មែរជិត200នាក់បានចាក់វ៉ាក់សាំងដោយអ្នកខ្លះទើបតែបានចាក់លើកទី1ក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19អំឡុងពិធីបុណ្យចូលឆ្នាំខ្មែរក្រុមគ្រូពេទ្យនៃអង្គការ Cataldo Ambulance Service រដ្ឋ Massachusetts បានផ្តល់ការអំណោយសម្រាប់អ្នកដែលបានចាក់វ៉ាក់សាំងជំងឺកូវីដ19នៅសួនច្បារ Roberto Clemente ដែលជនជាតិខ្មែរនៅទីក្រុង Lowell ហៅថាសួនបៃលិនកម្មវិធីនេះបានចាក់វ៉ាក់សាំងដល់អ្នកចូលរួមប្រមាណ200នាក់ដែលមានអាយុ50ឆ្នាំឡើងនិងអ្នកដែលងាររងគ្រោះពីការឆ្លងជំងឺកូវីដ19សេចក្តីនៃការខណ្ឌអ្នកគ្រប់គ្រងផ្នែករដ្ឋបាលនៃកន្លែងចាក់វ៉ាក់សាំងរបស់អង្គការ Cataldo Ambulance Service បានប្រាប់ VA ថាយើងបានផ្តល់ការលើកទឹកចិត្តដើម្បីព្យាយាមចាក់វ៉ាក់សាំងឲ្យប្រជាជនរបស់យើងបន្ថែមទៀតដូច្នេះយើងឃើញថាគ្រឿងលើកទឹកចិត្តទាំងនេះមានដូចជាកាតអំណោយឬប្រភេទអំណោយទានឥតគិតថ្លៃតិចតួចផ្សេងទៀតយើងក៏ផ្តល់ប័ណ្ណសម្រាប់អាហារដោយឥតគិតថ្លៃនៅទីនេះផងដែរវានឹងជួយលើកទឹកចិត្តប្រជាជនឲ្យចាក់ថ្នាំដូសដំបូងក៏ដូចជាដូសជំរុញបន្ថែមទៀតផងដែរទីក្រុង Lowell មានពលរដ្ឋខ្មែររស់នៅប្រហែល 35,000 នាក់លោកត្រីលីមនិងភរិយាគឺអ្នកស្រីអៃហងបានជួយប្រកាសចូលឆ្នាំខ្មែរកាលពីថ្ងៃទី23ខែមេសាដើម្បីចាក់វ៉ាក់សាំងផងដែរនិងបានថ្លែងថាបើគេចាក់ឲ្យមកគេអត់យកលុយផងអើយហ្នឹងឯងថាគេមកមកចាក់ចាក់ហ្វ្រីទាំងអស់ពួកឯងក៏ហើយមកចាក់ឲ្យបានលុយទៀតចាក់សរុបទៅ50ដុល្លារតោះ2នាក់2នាក់100 and be a real good friend of the Cambodian community and Lowell. លោក Edward Kennedy សមាជិកប្រតិភិរដ្ឋនៃរដ្ឋ Massachusetts បានឲ្យដឹងថាជាមួយខែមកហើយអង្គការ Cataldo Ambulance Service បានផ្តល់សេវាចាក់វ៉ាក់សាំងនេះនៅតាមទីក្រុងជាច្រើនទៀតនៅរដ្ឋ Massachusetts ក្រៅពីទីក្រុង Lowell. លោក Edward Kennedy បានបន្ថែមថា Many of the boosters but some of them are initial shots. ពួកគេជាច្រើនជាអ្នកចាក់ដូសជំរុញប៉ុន្តែពួកគេខ្លះជាអ្នកចាក់ដូសដំបូងទីនេះមានមនុស្សដ៏ច្រើននិងជាកន្លែងដ៏ល្អសម្រាប់ចាក់ថ្នាំការពារនេះលោកសមាជិកប្រសិទ្ធិយល់ថាការពាក់ម៉ាស់ឬមិនពាក់ម៉ាស់នៅទីនេះជាជំនឿរៀងខ្លួនលោកពន្យល់ថាអ្នកដែលមិនពាក់ម៉ាស់គឺដោយសារពួកគេបានចាក់វ៉ាក់សាំងហើយដូចជារូបលោកផ្ទាល់បានចាក់វ៉ាក់សាំងបួនដុសហើយលោកថ្លែងថាIf we were inside I probably would be wearing a mask but បើយើងនៅខាងក្នុងអគារខ្ញុំប្រហែលជាពាក់ម៉ាស់ប៉ុន្តែនៅខាងក្រៅខ្ញុំមានអារម្មណ៍ល្អណាស់អ្នកចូលរួមពិធីបុណ្យចូលឆ្នាំនេះភាគច្រើនមិនពាក់ម៉ាស់ទេលើកលែងតែក្រុមគូពេទ្យ Cataldo Ambulance Service ដែលពាក់ម៉ាស់ទាំងអស់គ្នាអ្នកស្រីដេនីកាមិនបារម្ភទេដែលអ្នកចូលរួមក្នុងពិធីបុណ្យចូលឆ្នាំខ្មែរមិនពាក់ម៉ាស់អ្នកស្រីថ្លែងថា Me personally I am fully vaccinated and boosted ខ្ញុំផ្ទាល់ខ្ញុំបានចាក់ថ្នាំបង្ការនិងដូសជំរុញយ៉ាងពេញលេញហើយខ្ញុំគិតថាពលរដ្ឋជាច្រើននៃសហគមន៍នេះពិតជាបានចេញមកបង្ហាញការទទួលខុសត្រូវនឹងចាក់ដូសជំរុញដូច្នេះខ្ញុំមានអារម្មណ៍ល្អយើងនៅខាងក្រៅកណ្ដាលវាលខ្ញុំមានអារម្មណ៍ថាមិនអីទេបើប្រជាជនមិនចង់ពាក់ម៉ាស់នៅខាងក្រៅឥឡូវនេះបដិជនសាមវុធីនិមន្តពិវត្តឡង្ការប្រទេសកម្ពុជាមកគង់នៅវត្តត្រៃរតនារាមក្នុងទីក្រុងលូវែលមានសង្កេតការថាព្រះអង្គមានប្រតិសមមនុស្សដែលបានចាក់វ៉ាក់សាំងរបស់អាមេរិកពីដូសបន្ទាប់ពីបានចាក់វ៉ាក់សាំងចិននៅកម្ពុជាព្រះអង្គមានសង្កេតការថាព្រះអង្គនិមន្តមកចាក់វ៉ាក់សាំងនេះព្រោះប្រសងប្រឈមមុខបញ្ហាច្រើនដែលគ្មានញាតិញោមទៅវត្តដោយសារកូវីដនាំឲ្យមានបញ្ហាខ្វះចង្ហាន់ប៉ុន្តែប្រគេនចង្ហាន់ប្រគេនបច្ច័យ4អីវាទល់ទល់មុខចឹងខ្ញុំចឹងវាបញ្ហាឆ្លងបង This is the year of Cambodia we are taking leadership លោកចៅសខារីអភិបាលក្រុង Lowell បានដឹងថាការតំណាងលើកទឹកចិត្តចាក់វ៉ាក់សាំងនេះបានពីមូលនិធិរដ្ឋ Massachusetts ការចាក់វ៉ាក់សាំងអំឡុងចូលឆ្នាំខ្មែរនេះជាជំរើសល្អលោកថ្លែងថា This is a great locationនេះជាទីតាំងដ៏ល្អព្រោះថ្ងៃនេះជនជាតិខ្មែរមកពីគ្រប់ទិសទីក្នុងទីក្រុងនេះហើយអ្នកខ្លះមកពីក្រៅទីក្រុងមកជួបជុំគ្នានៅទីនេះថ្ងៃនេះយើងអាចចាក់ថ្នាំឲ្យសមាជិកសហគមន៍ខ្មែររបស់យើងបានច្រើនចាក់4លើកដាក់ចាក់ថាថ្នាំដដែលហ៎លោកទុយនំថ្លែងថាលោកសប្បាយចិត្តបានចាក់ថ្នាំនិងបានលុយទិញម្ហូបប៉ុន្តែមិនមែនលោកមកចាក់ថ្នាំដោយសារលុយលើកទៅចិត្តទេអត់ទេមិនមែនទេត្រូវចូលចិត្តចង់ចាក់អញ្ចឹងហ្មងព្រោះចាក់តាំងពីនេះមក3 4ដងហើយមិនអត់ចាក់មុនត្បូងអត់មានថាវិការទេ
ឲ្យណាដែរស្ថិតិចុងក្រោយនៅទីក្រុង Lovell បង្ហាញថាអត្រាចាក់ដូសទី1គឺ 69.2% ចាក់គ្រប់ដូសបាន 61% ពីទីក្រុង Lovell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA